កាស Sugar Free អ្នកមានជំងឺទឹកនោមផ្អែមក៏អាចប៉ូវកម្លាំងបានបាកាលើសពីភេសជ្ជៈប៉ូវកម្លាំងសូមអញ្ជើញរកជាវឬពីគ្រោះជំងឺនៅអសបបរានសញ្ញាខ្លាឃ្មុំផ្ទះលេខ134ផ្លូវលេខ130គុតខាងកាត់ផ្សារធំថ្មីទូរស័ព្ទលេខ0679គុត0909អសបបរានសញ្ញាកូនភ្លោះលោកអ្នករៀបការយូរឆ្នាំហើយគ្មានបុត្រធីតាសូមប្រាប់អសបបរានសញ្ញាកូនភ្លោះអាសយដ្ឋានទល់មុខប្រលានយន្តហោះអន្តរជាតិភ្នំពេញទូរស័ព្ទលេខ012 29 89 26វេជ្ជសាស្ត្របុរាណអង្គរវេជ្ជសាស្ត្របុរាណអង្គរមានទទួលព្យាបាលជំងឺគ្រប់ប្រភេទដោយឱសថបុរាណជាជម្រើសរបស់អ្នកជំងឺដែលនិយមប្រើប្រាស់ឱសថបុរាណអាស័យដ្ឋានផ្ទះលេខ73អូអងផ្លូវលេខ2004សង្កាត់កាកាបខណ្ឌពោធិ៍សែនជ័យជាប់ខាងកើតប្រលានយន្តហោះពោធិ៍ចិនតុងទូរស័ព្ទទំនាក់ទំនង017 6066 0972002945 010 7755 88អូខេតោះកញ្ញាថ្ងៃនេះខ្ញុំនឹងនាំកញ្ញាទៅជួបនឹងក្បាច់ថ្មីមួយទៀតហើយក៏ចង់បង្ហាញបងពូមីអ៊ំដែលនៅទីនេះហើយគាត់បានស្គាល់ពីសមត្ថភាពរបស់យើងចាឥឡូវនេះខ្ញុំឃើញថាមនុស្សច្រើនមែនតែម្ដងឥឡូវបងប្រុសត្រៀមលក្ខណៈរួចហើយបាទត្រៀមរួចហើយចាឥឡូវបើត្រៀមហើយកុំឲ្យយូរពេកទេតោះតោះអូខេគាត់ទាំងអស់គ្នាជម្រាបសួរបាទជម្រាបសួរលោកពូបងបាទបាទអូកំពុងតែអង្គុយជុំគ្នាល្អបាទកំពុងតែមើលទូទាស់លោកពូណាបាទអញ្ចឹងក្មួយមកនេះគឺចង់សុំបង្ហាញសមត្ថភាពពិសេសមួយដែលលោកពូអាចនឹងធ្លាប់ជួបឬក៏មិនធ្លាប់បានជួបអូសួស្ដីបងអើនិយាយអញ្ចឹងបងធ្លាប់មើលការសម្ដែងគេហៅថាវិទ្យមន្តស្ពិនភ្នែកសិរាសកម្មតាមកញ្ចក់ទូទៅមុនមកហ៎ធ្លាប់បាទហើយធ្លាប់បានឃើញបងទេលេងមែនទេបងបាទចុះខ្មែរយើងខ្មែរអត់ប្រាប់អត់ត្រាន់ទេអញ្ចឹងថ្ងៃនេះគឺលោកពូហើយនឹងបងនឹងបានឃើញផ្ទាល់តាមរយៈប្អូនសម្ដែងជូនឲ្យមើលនៅកន្លែងនេះផ្ទាល់តែម្ដងបាទអញ្ចឹងចង់ដឹងថាមានអីអញ្ចឹងខ្ញុំសូមនេះប្រហែលជាអ៊ំហើយនឹងពូស្គាល់ហីមែនទេបាទតោះអញ្ចឹងសូមពិនិត្យមើលដល់ទៀតបាទសូមពិនិត្យមើលខ្ចៅគាត់ហ្នឹងខ្ចៅខ្ចៅឲ្យវិសបាទជាទូទៅគេប្រាប់មូលអីហ្នឹងបាទមូលបាទខ្ចៅប្រឡងមូលប៉ាំងអាស័យហ្នឹងមែនទេបាទអូខេអញ្ចឹងថ្ងៃនេះគឺខ្ញុំនឹងសម្ដែងជាមួយនឹងខ្ចៅប្រឡងមូលប៉ាំងអាស័យនេះតោះឥឡូវមុននឹងសម្ដែងសូមកញ្ញាជួយពិនិត្យមើលសិនអីដែរចាប្រិយមិត្តទស្សនិកជននេះគឺជាខ្ចៅប្រឡងពិតពិតតែម្ដងចាឃើញថាសភាពចាដៃរឹងមាំល្អនេះខ្ញុំមិនទាន់នឹងថាបងប្រុសនឹងសម្ដែងចាជាអ្វីនោះទេប៉ុន្តែនេះគឺជាខ្ចៅប្រឡងពិតពិតចាពិតពិតមែនទេពូចាឥឡូវចាប្រិយមិត្តទស្សនិកជនចារងចាំមើលទាំងអស់គ្នាថាបងប្រុសនឹងមានអ្វីពិសេសដើម្បីចែកជូនពុកម៉ែបងប្អូនទស្សនាចាឥឡូវនេះខ្ញុំចាសូមបកលជូនទូនាទីចាជូនទៅដល់បងប្រុសបង្ហាញជូនតែម្ដងបាទឥឡូវកញ្ញារួមទាំងលោកអ៊ំពូហើយនឹងបងនៅទីនេះបានទំនើបរួចហើយចាឥឡូវអ្វីដែលយើងត្រូវធ្វើខ្ញុំសូមឲ្យកញ្ញាមូលខ្ចៅនឹងចេញចាឥឡូវឲ្យនាងខ្ញុំមូលបាទមូលចេញបាទមូលចេញបាទនឹងចូលទេចេញចេញសិនចេញយោចាំមើលទាំងអស់គ្នាចានាងខ្ញុំកំពុងតែមូលខ្ចៅប្រឡងចេញហើយមិនដឹងថាលោកគ្រូគាត់ចង់ធ្វើអីទេចានេះឥឡូវចាបងអូនបានមូលរួចជាស្រេចតែម្ដងមូលចេញឲ្យដាច់តែម្ដងបាទមូលចេញឲ្យដាច់ចាដាច់ជា2ហើយបាទហើយមូលចេញហើយអ្វីដែលយើងត្រូវធ្វើគឺយើងត្រូវមូលចូលវិញមែនទេចាបាទអញ្ចឹងមូលចូលវិញមកបាទ
អូខេអញ្ចឹងរាល់សកម្មភាពនៃការមូល2ដងកញ្ញាឃើញថាយើងប្រើអីគេមូលប្រើដៃចាអញ្ចឹងចាំបន្តម្ដងបន្តិចចាអញ្ចឹងជទូទៅតើយើងមូលចេញក៏យើងប្រើដៃមែនទេបាទអញ្ចឹងថ្ងៃនេះខ្ញុំសូមបង្ហាញសមត្ថភាពពិសេសមួយគឺខ្ញុំនឹងប្រើខ្ចៅបឡុងនេះឲ្យមូលចេញដោយមិនបាច់ប្រើដៃបាទអញ្ចឹងចង់ដឹងថាតើការសម្ដែងយ៉ាងណាសូមអញ្ជើញទស្សនាទាំងអស់គ្នាព្រៀមចាឥឡូវចាប់ដើមឥឡូវសម្ដែងទៅបានតល់តែកញ្ញាជួយសហការអញ្ចឹងហ៎បាទឲ្យកញ្ញាជួយអែលតិចមើលជួយអែលវាតិចមើលបាទមានធៀបឆ្លងគ្នាបាទខ្ញុំអែលតិចទៅបាទតែការធៀបឆ្លងគ្នាអញ្ចឹងអ្វីដែលលើងដែរដែរទៅធ្វើកញ្ញាជួយកាន់ដៃខ្ញុំតិចដើម្បីឲ្យវាបានថាមពលបន្ថែមចាចាំយើងចាំបាច់កាន់ដៃលវិតាគេត្រូវការធៀបប្រុសធៀបស្រីគេត្រូវការធៀបប្រុសធៀបស្រីអញ្ចឹងទៅតោះមាន2នាក់អញ្ចឹងមកទៅរួចអូឥឡូវត្រៀមចាឥឡូវប្រិយមិត្តនាងខ្ញុំកំពុងតែកាន់ដៃបងប្រុសចាបងប្រុសគាត់និយាយថាតើតានាងខ្ញុំកាន់ដៃរបស់គាត់ទៅគាត់អាចបង្ហាញបានកាន់តែល្អចាតោះត្រៀមហើយចាកាន់ឡើងមាំតែម្ដងតោះសុំលោកពូបងអ៊ំជើញមើលខ្ចៅកញ្ញាត្រៀមហើយចាត្រៀមហើយចាប្រិយមិត្តចាសុំកុំប្រព្រឹត្តភ្លេចអីសោះចាចង់ដឹងថាបងប្រុសគាត់ធ្វើយ៉ាងណាឥឡូវចាប់ផ្ដើមមើលទាំងអស់គ្នាត្រៀមហ៎អូខេជួយខ្ញុំមួយសម្រួលកម្លាំងចិត្តចូលទៅក្នុងផ្លែខ្ចៅក្របខ្ចៅខ្ញុំក៏ខំដែរ1 2 សម្រួលរបៀបមិនរបៀបថាជួយហៅវាទាញឡើងទាញឡើងយមកណាអញ្ចឹងហ៎បាទចាតោះអូខេត្រៀម1តើឥឡូវនេះខ្ញុំត្រៀមលក្ខណៈសិនបាទត្រៀមហើយណាហើយបាទខ្ញុំក៏ត្រៀមដែរ1 2 3នេះកញ្ញាប្រឹងអត់អស់ហីអស់ហើយអស់ខ្លួនហើយនៅតែនៅអត់តន់ចូលអារម្មណ៍ចាតន់ហើយចាតោះមានអារម្មណ៍ទៀតចាឥឡូវចានេះខ្ញុំត្រូវការប្រើអារម្មណ៍ខ្លាំងមែនតើបាទខ្ញុំក៏ប្រើអារម្មណ៍ខ្លាំងដែរឲ្យមានអារម្មណ៍ក្នុងសងខាងចឹងបាទតោះប្រើ1 2 3អូចាប្រិយមិត្តគឺថាតឹងតិចកញ្ញាតឹងតិចតឹងតិចឲ្យខ្ចៅកំពុងតែរត់ឡើងលើអអាមិនចឹងកញ្ញានិយាយអាមកកបាល់និយាយមើលប្រឹងឲ្យវាដល់ចំណុចកំពូលសិនណាអូខេអញ្ចឹងនាងខ្ញុំឡាយទៅនិយាយដាច់អារម្មណ៍ខ្ចៅកលែងមើលដែរបាទតោះអូខេតោះតោះត្រៀមឥឡូវនាងខ្ញុំសុំតោះឥឡូវការនិយាយបន្តិចចាត្រូវការប្រើអារម្មណ៍ឲ្យមូលចាដើម្បីឲ្យខ្ចៅរត់ឡើងលើត្រូវបាទតែឥឡូវគ្រាន់តែប្រើតែអារម្មណ៍បានជួយលាដៃមកបាទលាដៃចាប្រេ1 2 3អូធ្លាក់បាត់ហើយបាទអាចហូចឲ្យលោកពូលោកអ៊ំនឹងផលិតបានបាទចាលោកពូចានេះគឺជាខ្ចៅអំបាញ់មិញមែនទេថាបងប្រុសគាត់បានធ្វើខ្ចៅនេះឲ្យរត់ឡើងលើដោយមិនបាច់ប្រើដៃមូលត្រូវអត់អូប្រិយមិត្តទស្សនិកជនគឺពិតជាអស្ចារ្យមែនទែនគឺបងប្រុសអំបាញ់មិញគាត់បានប្រើចិត្តរបស់គាត់ដើម្បីមូលខ្ចៅប្រឡងនេះឲ្យចេញចាឲ្យរបបចេញចាអត់មានយកដៃអីទៅមូលទេគឺថាអត់ទេចាសុំតិចចាលោកពូបានឃើញអំបាញ់មិញបងប្រុសគាត់បានមូលខ្ចៅប្រឡងនេះដល់ចិត្តមែនទេលោកពូចាលោកពូបានឃើញផ្ទាល់នៅភ្នែកគាត់អត់បានយកដៃទៅមូលទេត្រូវទេលោកពូចាលោកពូមានអារម្មណ៍ខ្លាចទេខ្លាចខ្លាចអស់ចាទេហើយលោកពូឆ្ងល់ខ្លាំងដែរទេថាហេតុអីក៏បងប្រុសអាចធ្វើបានខ្ញុំឆ្ងល់ដែរចាបើមិនជាឲ្យលោកពូធ្វើដល់ខ្លួនឯងតែយើងអាចប្រើចិត្តរបស់យើងដើម្បីមូលខ្ចៅប្រឡងនេះឲ្យបែកចេញឲ្យរបូតចេញបានទេលោកពូអាចធ្វើបានទេធ្វើបានតែប៉ុន្តែមូលចេញ
ចាប្រិយមិត្តទស្សនិកជនគឺថាលោកពូអំបញ្ញមិញគាត់បានឃើញផ្ទាល់នឹងផ្នែកតែម្ដងហើយលោកពូមានចំណាប់អារម្មណ៍យ៉ាងណាដែរចាសម្រាប់ការសម្ដែងរបស់បងប្រុសចាមានចំណាប់អារម្មណ៍ដែរប៉ុន្តែគាត់ថាពីដែលខ្ញុំខកឃើញតាមពូជអត្រាខកឃើញខាងបរទេសកាន់តែធ្វើតែពីឥឡូវចាប់ដល់ពីខ្មែរយើងធ្វើគួសមចាមែនទេចាអរគុណច្រើនលោកពូចាប្រិយមិត្តទស្សនិកជនសាធារណជនបានឃើញហើយចាបងប្រុសគាត់បានប្រើចិត្តវិជាដ៏អស្ចារ្យរបស់គាត់មកចែកប្រឡងឲ្យរបូតចេញបានគឺអស្ចារ្យទេលោកពូទាំងអស់គ្នាចាសូមស្នើទៅដល់ជួនបងប្រុសមួយចាអរគុណចាឥឡូវនេះចាប្រិយមិត្តទស្សនិកជននាងខ្ញុំនិងបងប្រុសសូមនាំអារម្មណ៍អស់លោកអ្នកទៅមួយកន្លែងទៀតចាចង់ដឹងថាបងប្រុសគាត់មានសមត្ថភាពពិសេសអ្វីដើម្បីចែកជូនពុកម៉ែបងប្អូនឥឡូវសូមតាមដានទស្សនាជាបន្តចាអរគុណច្រើនចាជំរាបព្រាលោកពូលោកអ៊ំចាជូនពចាលោកពូសុខភាពល្អហើយទទួលទានមានបានអស់គ្នាចានាងខ្ញុំនិងក្រុមការងារសូមអរគុណសូមជម្រាបលាចាឥឡូវយើងបន្តដំណើរទៅខាងមុខទៀតចា